គ្នាថ្ងៃនេះខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅដើរលេងជាមួយខ្ញុំនៅតំបន់ព្រៃភ្នំបងប្អូនមើលទស្សនវិជ្ជានឹងមើលដឹងថានៅតំបន់ណាអញ្ចឹងកន្លែងហ្នឹងខ្ញុំធ្លាប់ទៅម្ដងហើយគឺទៅខាងជ្រាវតែលើកនេះយើងដូរម្ដងទៅលេងចំការក្រូចរដូវភ្លៀងអញ្ចឹងមកលេងនៅតំបន់ភ្នំអញ្ចឹងបានសប្បាយព្រោះទេសភាពស្អាតមែនតែនអញ្ចឹងឥឡូវពួកខ្ញុំបានមកដល់ច្រកចូលហើយយើងនឹងគ្នាឈប់ចាំគ្នាបន្តិចព្រោះខ្លាចវែងហើយមកថ្ងៃនេះនាំគ្នាជិះម៉ូតូទៀតកាន់តែសប្បាយអ្នកទាំងអស់គ្នាព្រោះយើងបានប៉ះជាមួយនឹងខ្យល់ត្រជាក់បរិសុទ្ធអញ្ចឹងណាហើយពួកខ្ញុំទាំងអស់ថ្ងៃហ្នឹងគឺ5ម៉ូតូហើយមួយម៉ូតូគឺណែនដល់ហើយអាវ៉ាន់ពួកខ្ញុំវិចយកទៅធ្វើឲ្យញ៉ាំនៅលើហ្នឹងណាសកម្មភាពជីវផ្លើឥឡូវបាត់ទៅវិញស្អាតណាស់ចាផ្លូវបាត់នៅកន្លែងនេះប៉ុន្តែពួកខ្ញុំនៅឲ្យជីទៅមុខពួកអីនេះអ្នកនាំផ្លូវជីក្រោយកែតយល់ទេអូនោះផ្លាកទេនៅមុខអត់មើលទៅមុខជិះមានអីណោះបាទនេះខ្ញុំច្រាច់លេងនៅគ្នាតាមនេះយើងចូលវិញឥឡូវពួកខ្ញុំកំពុងតែជិះឡើងទៅខាងលើហើយទេសភាពស្អាតមែនតែនប៉ុន្តែផ្លូវរៀងពិបាកជិះបន្តិចប៉ុន្តែសំខាន់អ្នកដឹកខ្ញុំថ្ងៃហ្នឹងគឺជំនាញហ្មងដឹកអាវ៉ាន់ឡើងណែនម៉ូតូហើយបើកឡើងភ្នំយ៉ាងស៊ីផុយហ្មងអញ្ចឹងឥឡូវពួកខ្ញុំបានមកដល់កញ្ចុះហើយកញ្ចុះឡើយហ្នឹងយើងត្រូវទៅជួលគេហើយកញ្ចុះនៅមាត់ទឹកនិយាយទៅទេសភាពស្រស់ស្រាយមែនតែនគ្រាន់តែមកដល់ភ្លាមពួកយើងបែងចែកការងារគ្នាធ្វើហើយណាគេធ្វើអីខ្លះអ្នកថតរូបទៅតាមថតរូបអ្នកធ្វើម្ហូបតាមធ្វើម្ហូបហើយមានអ្នកមកដាក់ម៉ងទៀតអញ្ចឹងនេះគឺជាសកម្មភាពដែលបងប្អូនក៏កំពុងតែដាក់ម៉ងចាបន្ទាប់ពីដាក់ហើយក៏បានត្រីដែរប៉ុន្តែបានត្រី2ហើយប៉ុនមេដៃអញ្ចឹងតើឲ្យហ៊ានថតឲ្យបងប្អូនទាំងអស់គ្នាមើលឯងគម្រោងដាក់ម៉ងហ្នឹងគឺដើម្បីយកត្រីយកមកអាំងញ៉ាំហើយទិញខ្ជូងទិញអីមកស្អាតបាតហើយតែជាក់ស្ដែងវិចខ្ជូងទៅផ្ទះវិញព្រោះអីត្រីយើងរត់បានត្រីដែលរកបានហ្នឹងធំពេកដល់ពេលអញ្ចឹងឲ្យហ៊ានញ៉ាំទេចែកគ្នាអត់គ្រប់អញ្ចឹងពួកខ្ញុំមកថ្ងៃហ្នឹងគឺនាំគ្នាធ្វើម្ហូបញ៉ាំខ្លួនឯងហើយអញ្ចឹងគ្នាខ្ញុំនៅលើគឺគាត់កំពុងតែរៀបចំធ្វើម្ហូបហើយខ្ញុំក៏ចុះមកក្រោមអង្គុយលេងបន្តិចទៅដើម្បីថតរូបផ្ដិតយកទស្សនវិជ្ជាផ្សេងម្នាក់ឯងពួកខ្ញុំមកលេងព្រៃលើកនេះគឺមានគម្រោងកាត់បន្ថយថង់ប្លាស្ទិកហើយនិងស្នោដល់ពេលអញ្ចឹងវិចតាំងពីចានសុភាផ្សេងយកមកពីផ្ទះទាំងអស់នេះហើយធ្ងន់សាហាវឥឡូវមកដល់នេះនាំគ្នាធ្វើម្ហូបទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំឡើងមកដល់លើវិញហើយតួនាទីរបស់ខ្ញុំគឺបុកល្ហុងហើយអ្នកផ្សេងគេធ្វើការងារផ្សេងរបស់គេទៅបុកល្ហុងហ្នឹងបងប្អូនមើលឲ្យកុំសើចពួកអីអត់ដឹងបើចេះតែបុកទៅពួកអីខ្ញុំមានទឹកប្រហុកអញ្ចឹងទៅយើងទិញអាទឹកប្រហុកស្រាប់របស់គេនឹងមកឲ្យតែទឹកប្រហុកនឹងឆ្ងាញ់គឺវាឆ្ងាញ់ទៅតាមនឹងដែរថែមរសជាតិទៅតាមការចូលចិត្តរបស់ខ្លួនឯងទៅអ្នកបុកស្អាតប៉ុណ្ណឹងហើយបើល្ហុងមិនឆ្ងាញ់ទៀតវាដូចជាកៅទៀតសោះម៉ៃស្លាប់ទៅបើយ៉ាងណាបោកបានណាเอาแล้วไงហើយអ្នកបុកល្ហុងនេះភ្លេចមុខភ្លេចក្រោយបងប្អូនទាំងអស់គ្នាកំពុងតែបុករៀបដួសដាក់ចានអីភ្លេចដាក់ក្រូចឆ្មាបន្ទាប់មកមានជាការភ្លេចស្ដាយភ្លេចត្រប់ទៀតនិយាយទៅគឺភ្លេចគ្រប់មុខហ្មងហើយនិយាយពីរសជាតិវិញគឺបុកបដាភ្លក់បដាប៉ុន្តែសបាយតាយើងធ្លាប់តែទិញបុកល្ហុងគេញ៉ាំមែនទេដល់ពេលយើងមកធ្វើខ្លួនឯងម្ដងបានយើងដឹងថារសជាតិយើងចូលចិត្តបែបណាអញ្ចឹងណាយើងភ្លក់បដាយើងថែមគ្រឿងបដាទៅនិយាយទៅសបាយហើយបុកល្ហុងហ្នឹងរសជាតិចេញមកគឺឆ្ងាញ់តាមអ្វីដែលយើងចូលចិត្តហ្មង
ให้สำคัญนะเนี่ยจำพลุรุจิตบกละหงจรานเหมือนแตนให้ขวานแต่บานเพลียมากคือเหียบจำดะจางนะจองตวนเตเนี่ยจำพลุในหนังมองอะไรยังแทมทอยกรึงเกลือให้เอาให้บกละหงยังติดเตียนหนึ่งบานสำหรับใจแย่นี่หมกหมดบกละหงบายมมาสะอาดง่ายเย็บไปกดงานได้จังยมบ้านเหียบจอมบกละหงอ้อหลังปีใบตะบานไหลเหียบจอมตกด่าหายติดเตียดบานยืนลางแต่ยำจุ่มขณีปันใต้มนนังแต่ย้ำจอกมาเวงเตียได้จ้าคือโยบกละหงมันย้ำในขนมตักให้ต่อสู้เหมือนแตนให้ทมอในขนมตักนั่งก็คือละอะไรเหมือนแตนเนี่ยต่างออกขณีจังกะไหลนี่มีจิการละแล้วพายจังบาสไอผู้ไอจอกมาแต่มันในไอเนาะให้ใหญ่เตอร์ดาเลยในขนมไปพนมจังอ่ะเนี่ยต่างออกขณีจังจอกตักจอกไอก็มาแต่ไอผู้ไอคลายดูคลายไอเยอะปันใต้ได้ซาแต่ตักนี่วิเรียได้ให้เมียนขณียมในข้างของกอดกระปุงแต่ดะมองได้จังเต้ยยมอาศัยคลายยมเห็นจอกมาแต่ไอจังก็แต่ตามปัตเต้ยคือยมสมนายนอมกับมาแต่ไอผู้ไอละคลังมองอันนี้ยมอาเฮียนดาวแต่หมกเตี้ยได้ยมในแต่ตรำไก่นั่งไอผู้ไอวิละคลังเป็ดให้จอกแมวนั่งอ่ะแมนแมวถอดรูปถอดไอแต่นี่น่ะคือโยบอกละห้องมายำใหญ่เต้ยใส่ประกบกะหาขณีมาเอาเกมมาจุยยำในขนมตักจมวยปันใต้เกอัดมาช่วยยำจมูกยี่ปุ๋ยเกดาเลงแต่เกให้เมียยมไม่ชอบตักมาไหลนั่งแต่ไอเนี่ยจังก็ยำบกละห้องมาเนี่ยไอ้รู้ใจเดี๋ยวไปเดี๋ยวยมล้างแต่เลยเว้นคือเธอแต่ยำบกละห้องมาตังเตียนขณียมกดบกเตียนให้น้อมขณีบกโดกุบรู้เจียดหมองจะมือหนาแค่งานจริงเก๋ฮัลโหลมาทำแบบอย่างนั้นยมมาแบนบกละห้องมันแค่มันแค่บกแค่จะเลยใช่ยำยังไงมันต้องรับเลยอ่ะอะไรนี่ยังดอลเวียยามาหาไงตรังจุ่มขณีไอปันใต้จังปรับท่าขวานแต่พลุบกละห้องนั่งหลังจะแอดบัดได้เนี่ยให้มาโฮปุยมไงนังอาจารย์เหมือนแตนเมียนตังปีม้วนเมียนตังปีใส่โกอังเมียนตังปีเจิงม้วนฉัวให้นังเขืองสมดดุบังกีอังในขนมไปพนมริจิตชิงันสะหาตอนจังน้ำกีแต่ยามใบไงตรังจมูกย้อมในขนมปะยากาไปพนมให้นังตักจิรุตะเจ
បន្ទាប់ពីញ៉ាំបាយហើយថានាំគ្នាចុះលេងទឹកប៉ុន្តែអត់បានលេងទឹកទេឥឡូវហ្នឹងគឺមេឃភ្លៀងហើយនាំគ្នាអង្គុយឈៀលមើលទឹកភ្លៀងម្ដងម្យ៉ាងដែរតានៅពេលដែលយើងមកអង្គុយមើលទឹកភ្លៀងអញ្ចឹងហើយនៅក្នុងព្រៃភ្នំអញ្ចឹងវាកាត់បន្ថយ stress របស់យើងដែលយើងធ្វើការហត់នឿយអញ្ចឹងគួរតែរកពេលវេលាសម្រាប់ខ្លួនឯងមកអង្គុយក្នុងព្រៃភ្នំមើលទឹកភ្លៀងមើលទឹកហូរអញ្ចឹងមកណាបងប្អូនទាំងអស់គ្នាបន្ទាប់ពីអង្គុយលេងរងចាំភ្លៀងរាំងហើយយើងនាំគ្នាចុះលេងទឹកជ្រោះហើយវីដេអូហ្នឹងក៏អស់តែត្រឹមហ្នឹងដែរបងប្អូនទាំងអស់គ្នាអរគុណច្រើនសម្រាប់ការចូលរួមទស្សនាហើយនឹងកុំភ្លេចចុច like ចុច subscribe ឲ្យខ្ញុំផងណាអរគុណ